បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនដែលបានទទួលក្រដាស់ Google Option ដែលគេផ្ញើមកឲ្យខ្ញុំដែលខ្ញុំ request resend ជាថ្មីជាលើកទី2ហើយលើកទី1គឺគេផ្ញើមកខ្ញុំម្ដងដែរគឺខ្ញុំបានឆែកមើលក្នុង alarm កន្លែងកណ្ដឹងនោះគឺគេថាគេផ្ញើមកឲ្យខ្ញុំហើយខាង Google ប៉ុន្តែខ្ញុំចាំមើលជាង1ខែចាំមើល1ខែជាងគឺអត់ទាន់មកដល់ដល់ពេលអត់ទាន់មកដល់ខ្ញុំក៏ចាប់ដើមឆែកមើលនៅក្នុង account វាជាកំហុសរបស់ខ្ញុំដែលខ្ញុំមិនបានឆែកមើលនៅ address ដំបូងគឺនៅក្នុង address របស់ខ្ញុំគឺខ្ញុំបានដាក់នៅក្នុងaccount នោះគឺ address នៅក្រុមហ៊ុនចាស់របស់ខ្ញុំដែលខ្ញុំធ្វើការនៅកន្លែងចាស់ដូច្នេះអាស័យដ្ឋានចាស់ហើយចឹងទៅក៏គេផ្ញើទៅកន្លែងចាស់ផ្ញើទៅក្រុមហ៊ុនចាស់ធ្វើឲ្យខ្ញុំមិនអាចទទួលបានក្រោយពេលដែលខ្ញុំពិនិត្យមើលហើយខ្ញុំក៏កែប្រែនៅ address ហើយនឹង resend ម្ដងទៀតផ្ញើពាក្យ request ហើយឲ្យគេ resend មកខ្ញុំម្ដងទៀតមកក្រោយពេល resend រយៈពេល1ខែក៏គេផ្ញើឲ្យមកដល់ដៃខ្ញុំនៅសន្តិសុខខាងក្រោមហើយគេក៏យកមកឲ្យដល់បន្ទប់គឺខ្ញុំអាស័យដ្ឋានរបស់ខ្ញុំគឺនៅកូរ៉េសៅកូរ៉េហើយក្រដាស់មួយនេះមិនមែនផ្ញើមកពីបារាំងដូចជាបងប្អូនយើងដែលធ្វើនៅស្រុកខ្មែរទេខ្ញុំនៅមកនៅកូរ៉េនេះគឺគេផ្ញើមកពីម៉ាឡេស៊ីវិញផ្ញើមួយខែមកដល់នេះគឺជាខ្សែឋានរបស់ខ្ញុំហើយក៏ប៉ុន្តែគឺខ្ញុំវាយលេខកូននេះចូលរួចហើយក្នុង Google ខ្ញុំក្នុង Google Option នេះគឺខ្ញុំវាយចូលហើយតែមិនបាច់ចាំហែកទេព្រោះក្រដាស់នេះស្ដើងគឺអាចមើលឃើញលេខអាចមើលឃើញលេខតែម្ដងប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញការហែកជូនទាំងអស់គ្នាព្រោះវាជាលើកដំបូងដែលខ្ញុំបានកាន់វាហើយក៏ជាលើកដំបូងដែលខ្ញុំទទួលបានពី Google ដែលមិនដែលឃើញថាវាទទួលបានពិតប្រាកដនោះទេធ្លាប់តែឃើញតាម YouTube គឺបងប្អូនខ្មែរយើងធ្វើជាច្រើនដែលទទួលបានហើយពួកគាត់ក៏បង្រៀនឲ្យហែកតែជាការពិតឬខ្ញុំមិនដឹងជាហែកទៅអីទេព្រោះខ្ញុំវាយរួចហើយព្រោះលេខគឺខ្ញុំមើលឃើញគាត់តែដាក់ចាំងនឹងពលឺក៏ឃើញដែរឃើញលេខហើយក្នុង account របស់ខ្ញុំនេះគឺទើបបាន43ដុល្លារទេក្នុង YouTube សម្រាប់បទពិសោធន៍គឺនៅកូរ៉េនេះវាមិនពិបាកដូចជានៅស្រុកខ្មែរយើងត្រូវខលទៅខាងប្រិសនីឲ្យគេជួយរកបើនៅកូរ៉េនេះគាត់តែយើងវាយអាស័យដ្ឋានឲ្យបានត្រឹមត្រូវលេខទូរស័ព្ទនោះគេនឹងយកមកឲ្យដល់ផ្ទះយើងតែម្ដងចូលមកដល់កន្លែងដែលយើងស្នាក់នៅបាទថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេយើងនឹងចាប់ដើមហែកក្រដាស់នេះមើលទាំងអស់គ្នាថាតើនៅក្នុងនឹងវាមានអ្វីខ្លះ
តែការពិតទៅគឺខ្ញុំវាយរួចហើយចាំហែកទៅរត់ដល់ដៃយើងហើយចេញមកបាទអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយបទពិសោធន៍គឺរងចាំនឹងបើសិនជាមិនឃើញទេយើងចុចឆែកកុំឲ្យមានការរងចាំយូរដល់អន្តះសាដូចខ្ញុំគឺចូលទៅឆែកមើលក្នុង account យើងតើយើងបានវាយ address ត្រឹមត្រូវឬទេបើសិនជាត្រឹមត្រូវហើយនៅតែមិនឃើញទៀតក្នុងរយៈពេល1ខែឬក៏ខែជាងអីយើងអាចដាក់ resend ទៅបើសិនសម្រាប់អ្នកនៅស្រុកខ្មែរបើសិនយើង call ទៅខាងប្រេសនីគេជួយឆែកហើយឆែកមិនឃើញយើងអាចឲ្យគេ resend ឲ្យយើងបានប៉ុន្តែសម្រាប់អ្នកដែលគេផ្ញើមកហើយបើយើងចិត្តតែរងចាំដោយមិនប្រើការ resend ស្នើគេ resend មកម្ដងទៀតទេនោះរយៈពេល4ខែគេកំណត់ពេលដែលថ្ងៃគេផ្ញើមករហូតដល់4ខែបើយើងនៅតែមិនមានពីនកូដវាយទេគេនឹងបិទ option របស់យើងចោលដូច្នេះក្នុងរយៈពេល4ខែនេះបើសិនជាយើងមិនឃើញក្នុងខែណាមួយយើង resend ម្ដងទៀតស្នើឲ្យគេ resend មកម្ដងទៀតហើយទោះបីជាបានក្រដាស់ចាស់មកបើសិនជាក្នុងករណីដែលក្រដាស់ចាស់យើងទទួលបានក៏យើងអាចនៅតែអាចវាយបានលេខកូដចាស់ហ្នឹងដែរលេខកូដចាស់ហ្នឹងដដែលដែរតែមិនបាច់ចាំថាអូតើតាក្រដាស់ថ្មីលេខកូដថ្មីទៅវាយបានមិនទេមិនបញ្ហាឲ្យតែទទួលបានទោះបីយើង resend ប៉ុន្មានដងក៏បានដែរបានតែថ្មីបានតែចាស់ឲ្យតែជារបស់យើងគឺវាយចូលបានទាំងអស់អូខេបាទជម្រាបលា